ព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ជាធម៌មេត្តាករុណាជាសេចក្តីពិតជាអាយុជីវិតរបស់យើងជំរួលឡើងវិញមែនអាឡេលូយ៉ាខ្ញុំជាសេចក្តីពិតខ្ញុំជាជីវិតខ្ញុំជាផ្លូវនៅថ្ងៃនេះព្រះយេស៊ូវហាក់ដូចជាកំពុងតែបដាមគេដំណាយដូលក្រុមសាវកទាំងអស់ពេលព្រះយេស៊ូវកំពុងតែជប់លៀងជាមួយក្រុមសាវកជាលើកចុងក្រោយព្រះយេស៊ូវកំពុងតែរៀបរាប់សកម្មភាពទាំងអស់នៃជីវិតរបស់គាត់នៅទល់មុខក្រុមសាវកព្រះយេស៊ូវកំពុងតែបកសរុបសេចក្តីស្រឡាញ់នឹងព្រះវត្តមាននៃព្រះបិតានៅក្នុងចំណោមជីវិតរបស់យើងព្រះយេស៊ូវហាក់ដូចជាកំពុងតែសំដែងនៅអ្វីៗទាំងប៉ុន្មានដែលតាតុងនឹងព្រះវត្តមាននៃព្រះបិតាចម្ពោះគាត់ផ្ទាល់ចម្ពោះក្រុមសាវកនិងតាមរយៈក្រុមសាវកចម្ពោះបងប្អូនណៃទៀតដែរទៀតប៉ិតប្រកបមែនព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ជាធម៌មេត្តាករុណាជាសេចក្តីពិតជាអាយុជីវិតរបស់យើងព្រះយេស៊ូវផ្ទាល់បានរស់នៅដោយសារព្រះជាម្ចាស់ព្រះយេស៊ូវផ្ទាល់បានព្យាបាលអ្នកជំងឺដោយសារព្រះជាម្ចាស់ព្រះយេស៊ូវផ្ទាល់បានបង្ហាញមាគីឲ្យយើងមើលឃើញព្រះវត្តមាននៃព្រះបិតាជាអាបាចម្ពោះយើងដោយសារព្រះជាម្ចាស់ព្រះយេស៊ូវផ្ទាល់បានរស់នៅជាមួយអ្នកក្រីក្រជាមួយអ្នកតូចតាចដោយសារព្រះបំណងរបស់ព្រះបិតាព្រះយេស៊ូវផ្ទាល់បានលើកលែងទោសរំដោះបាបឲ្យប្រជាជនដោយសារព្រះវត្តមាននៃព្រះបិតាសេចក្តីទាំងប៉ុន្មាននេះជាអ្វីៗទាំងប៉ុន្មានដែលព្រះយេស៊ូវផ្ទាល់បានស្វែងយល់បានស្វែងរកបានរស់នៅជាប្រចាំព្រះបិតាគង់នៅជាមួយព្រះយេស៊ូវគង់នៅជាមួយព្រះបិតាព្រះយេស៊ូវផ្ទាល់បានចំណាយពេលវេលាជាច្រើនដើម្បីអធិដ្ឋានដើម្បីស្ងៀមស្ងាត់ដើម្បីសន្តានាជាមួយព្រះបិតាដើម្បីស្ដាប់ព្រះសូសៀងរបស់ព្រះជាម្ចាស់ដែលជាព្រះបិតានេះគឺជាសេចក្តីពិតមួយដែលព្រះយេស៊ូវផ្ទាល់បានស្វែងយល់យ៉ាងច្បាស់ហើយចង់ឲ្យក្រុមសាវកនិងតាមរយៈក្រុមសាវកឲ្យយើងទាំងអស់គ្នាមើលឃើញយ៉ាងជាក់ស្ដែងអញ្ចឹងភីលីបភ្លាមភ្លាមនៅពេលកំពុងតែចាប់អារម្មណ៍ពពេញដោយយំណោះសប្បាយពពេញដោយសេចក្តីសង្ឃឹមមែនទេនៅនេះបានបង្ហាញសេចក្តីមួយអស់ពីចិត្តភ្លាមភ្លាមថាឱព្រះអម្ចាស់អើយសូមបង្ហាញព្រះបិតាឱ្យយើងមើលឃើញបាទដូច្នោះយើងគ្រប់គ្រាន់ហើយយើងសប្បាយចិត្តយើងពេញចិត្តរួចរាល់ហើយសេចក្តីនេះបញ្ជាក់ថាអ្វីអ្វីទាំងប៉ុន្មានដែលព្រះយេស៊ូវបង្ហាញដែលព្រះយេស៊ូវសំដែងឲ្យគេស្ដាប់ឮមើលឃើញទទួលស្គាល់និងទទួលយកនៅក្នុងជីវិតតែត្រូវនឹងព្រះបិតាគ្រប់ពេលវេលាហើយនេះហើយព្រះយេស៊ូវផ្ទាល់បានមានចម្លើយយ៉ាងពិសេសចំពោះលោកភីលីបនិងក្រុមសាវកអស់អ្នកដែលបានមើលឃើញខ្ញុំហាក់ដូចជាបានមើលឃើញព្រះបិតាដែរដោយសារខ្ញុំរស់នៅក្នុងព្រះបិតាហើយព្រះបិតារស់នៅក្នុងជីវិតរបស់ខ្ញុំដូចគ្នាដែរព្រះបិតានិងខ្ញុំជាធ្លុងតែមួយអស់ចាមែនទេរហូតដល់ព្រះយេស៊ូវផ្ទាល់
បានមានព្រះបន្ទូលថែមទៀតថាខ្ញុំជាមហោបាហាដែលបានយាងមកពីស្ថានបរមសពខ្ញុំជាផ្លូវខ្ញុំជាសេចក្តីពិតខ្ញុំជាជីវិតខ្ញុំជាទ្វីដែលណែនាំឲ្យប្រជាជនឲ្យហ្វុងជៀមចេញចូលបានខ្ញុំជាអ្វីទាំងប៉ុន្មានដែលតែតងនាំព្រះវត្តមានរបស់ព្រះបិតាយើងខ្ញុំសូមអរគុណសូមអរព្រះគុណ